លូវក្រាបេតុងអាមេប្រវែង506ម៉ែត្រតម្លៃជាង300លានរៀលដែលគាំទ្រដោយថវិកាមូលនិធិអភិវឌ្ឍឃុំឆ្នាំ2024នៅភូមិថ្នល់ឃុំដំបែស្រុកដំបែត្រូវបានប្រកាសឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី19ខែកញ្ញាឆ្នាំ2024អាយុដំជេងប៊ុនរ៉ាអភិបាលរងនៃគណៈអភិបាលខេត្តត្បូងឃ្មុំតំណាងដ៏ខ្ពង់ខ្ពស់អាយុដំប៉ែនកុសលអភិបាលខេត្តអញ្ជើញជាអធិបតីក្នុងកម្មវិធីប្រគល់ទទួលសមិទ្ធផលផ្លូវបេតុងអាមេសរុបប្រវែង506ម៉ែត្រទទឹង5ម៉ែត្រកម្ពស់15សង់ទីម៉ែត្រដែលគាំទ្រដោយថវិកាមូលនិធិអភិវឌ្ឍឃុំឆ្នាំ2024នៅភូមិថ្នល់ឃុំដំបែស្រុកដំបែខេត្តត្បូងឃ្មុំពិធីនេះមានការអញ្ជើញចូលរួមពីលោកសេងជ័យវុធនាយករដ្ឋបាលសាលាខេត្តក្រមប្រឹក្សាស្រុកអភិបាលរងស្រុកព្រមទាំងលោកស្រីប្រធាននាយករងទីចាត់ការមន្ត្រីបច្ចេកទេសនៃទីចាត់ការផែនការនិងវិនិយោគខេត្តមន្ត្រីរាជការនៃរដ្ឋបាលស្រុកមេឃុំមេភូមិអនុភូមិអ្នកទទួលការសាងសង់និងប្រជាពលរដ្ឋយ៉ាងច្រើនរូបទៀតបន្ទាប់ពីលោកផានសុកជាអ្នកបច្ចេកទេសគ្រប់គ្រងគម្រោងស្រុកមេមត់នៃទីចាត់ការផែនការនិងវិនិយោគខេត្តបានធ្វើការពិនិត្យដោយផ្ទាល់រួមទាំងគណៈប្រតិភូតាមរយៈការប្រើប្រាស់ឧបករណ៍ពិនិត្យគុណភាពបច្ចេកទេសបានគូបញ្ជាក់ថាការសាងសង់ផ្លូវបេតុងនេះត្រូវបានអនុវត្តត្រឹមត្រូវតាមបទដ្ឋានបច្ចេកទេសប្រកបដោយគុណភាពផ្ដល់ការប្រើប្រាស់យូរអង្វែងជូនដល់ប្រជាពលរដ្ឋមានប្រសាសន៍នេះឱកាសនោះអាយុដំជេងប៊ុនរ៉ាអភិបាលរងខេត្តត្បូងឃ្មុំបានឲ្យដឹងថាគម្រោងនេះបានទទួលការអនុម័តយល់ព្រមដោយមូលនិធិអភិវឌ្ឍឃុំដែលជាគម្រោងផ្លូវក្រាបបេតុងអាមេមានប្រវែងសរុប506ម៉ែត្រដែលមានទទឹង5ម៉ែត្រនិងកម្ពស់15សង់ទីម៉ែត្រប្រើប្រាស់ថវិកាមូលនិធិឃុំឆ្នាំ2024ចំនួន355លាន346,000រៀលនិងទុនចូលរួមបរិភាគរបស់ប្រជាពលរដ្ឋចំនួន300,000រៀលជាមួយគ្នានោះអាយុដំជេងប៊ុនរ៉ាអភិបាលរងខេត្តត្បូងឃ្មុំបន្តថាគម្រោងផ្លូវបេតុងអាមេនេះត្រូវបានស្ថាបនាដោយក្រុមហ៊ុនស្រុងស្រឿនអ្នកម៉ៅការស្ថាបនាបានចាប់ផ្ដើមស្ថាបនានៅថ្ងៃទី7ខែកញ្ញាឆ្នាំ2024និងបញ្ចប់ជាស្ថាពរនៅថ្ងៃទី18ខែកញ្ញាឆ្នាំ2024និងបានចុះត្រួតពិនិត្យវិក្កយបត្រតម្លៃលក្ខណៈបច្ចេកទេសនិងធ្វើពិធីបានប្រគល់ទទួលជូនប្រជាពលរដ្ឋសម្រាប់ប្រើប្រាស់ចាប់ពីថ្ងៃទី19ខែកញ្ញាឆ្នាំ2024នេះតទៅជាមួយនឹងសមិទ្ធផលថ្មីដែលទើបនឹងទទួលបានក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ចេះជួយថែទាំផ្លូវបេតុងអាមេនេះដោយបង្កើតជាគណៈកម្មការថែទាំផ្លូវដើម្បីប្រើប្រាស់បានយូរអង្វែងអាយុដំជេងប៊ុនរ៉ាបានសំណូមពរដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាអាជ្ញាធរមូលដ្ឋានសូមចូលរួមថែរក្សាផ្លូវនេះឲ្យបានល្អធានាបានការប្រើប្រាស់បានយូរអង្វែងចុងក្រោយអាយុដំក៏បានជម្រាបជូនបងប្អូនប្រជាពលរដ្ឋអំពីការវិវត្តសភាពការនយោបាយក្នុងនិងក្រៅប្រទេសជាពិសេសពាក់ព័ន្ធនឹងប្រេជីហ្វូណនដេជោពាក់ព័ន្ធនឹងតំបន់អភិវឌ្ឍ CLV ពាក់ព័ន្ធនឹងការចូលរួមអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននិងពីការញុះញង់ពីក្រុមអមតេក្រុមប្រឆាំងដែលចង់នាំកម្ពុជាធ្លាក់ចូលក្នុងវិបត្តិនយោបាយនិងសង្គ្រាមដោយសូមអាជ្ញាធរមូលដ្ឋានកងកម្លាំងប្រដាប់អាវុធខិតខំទប់ស្កាត់ចលនាអូសទាញប្រជាពលរដ្ឋទៅធ្វើបាតកម្មនិងការតវ៉ាផ្សេងផ្សេងជាពិសេសសូមបងប្អូនប្រជាពលរដ្ឋកុំចាញ់បោកការឃោសនាពីពួកប្រឆាំងក្នុងនិងក្រៅស្រុកក្នុងគោលបំណងប្រឆាំងនឹងរាជរដ្ឋាភិបាលយើងផ្ទុយទៅវិញយើងត្រូវរួមសាមគ្គីគ្នាជំវិញការដឹកនាំប្រកបដោយធម៌ពលរបស់រាជរដ្ឋាភិបាលយើងដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេ
ចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ។